Because you are my crown. You are my crown. The moment you stand in the garden, I want me to let my body. You are my crown. Because you are my crown. You thank God he comes and bend and climb. Mình sẽ thấy như thế bao nhiêu? Chụp thân nhảy lên đi. Tầm mấy đứa bị nai bên đây má ba mà thôi một cái nhảy chân này. Miền tam chồng vậy đi. Chân chạm đến cái đập pin đập cái rồi. Tại bên đấy mình cứ chăng chụp chụp cái thân thế. Nè, một nơi một cái nhớ dập dưới chiếm khá sắp bốn bạc khổ tiền. Ta ở lớn nơi còn là khuyên cái phim một sọc sài chiếm khá rưu tiền. Thế nên mấy cái gì trong chụp chứ? Cứ trong một con lâu, đã bán chui khi ông cao bị dụng anh. Bạn sân chim bạn bán lâu chui thế, khi ông phải chụp dập hay. Cứ cao bị dụng anh thế à? Mà này thế này, cứ trong bên trận thua bây giờ. Ê là, rương ca bị dùng anh cần nhờ mình đây. Khi mình chắc ca tam phơi chứ bác. Ôn cấp chứ bác hả? Ôn mình khai tế. Khi mình khai tế. Khi nhóm trời tất cả bia sất chứ sự trời. Mình áp bộ bỏ thao tiếp ổn nâng, thua ấy bằng nghỉ sâu đi. Trời ơi, dương con trâu anh. Bố miên bố miền nào về bà hai anh. Dương nâng nâng khả anh chỉ định.
នេះបើសិនជាត្រូវការខ្ញុំជួយប្រាប់ចំបានខ្ញុំកំពុងតែអត់មានទ្រីចាកាបើមានបញ្ហាអីខ្ញុំនឹងប្រាប់លោកព្រីមអូខេទាំងសោកទាំងទុក្ខទាំងរឿងរញ៉េរញ៉ៃដែលយើងឆ្លងកាត់នេះហើយថ្ងៃស្អែកក៏យើងមិនដឹងជួបរឿងអីដែរហើយថ្ងៃនេះហ่ะយើងត្រូវតែរកសេចក្តីសុខឲ្យខ្លួនឯងខ្លះទៅណោះលោកជួយខ្ញុំខ្ញុំជាពាក់គុណលោកចឹងហើយថ្ងៃនេះលោកចង់ទៅណាខ្ញុំកំដៅលោកគឺទៅកន្លែងមានក្តីសុខបាទជួយខ្ញុំតម្រូវបែដងទេហេបែដងលោកឯងមនុស្សធម្មតាទូទៅណាគេនឹកឃើញទេកន្លែងមានដីសក់បែបមកកដាវាស្រែហាថ្ងៃក្តៅហែងបែបនេះលោកនឹកធម្មតាទឹកណាណាលោកឯងកែស្អីទៅហែងនេះលោកកឹបស្អីបាននាំខ្ញុំមកកន្លែងបែបនេះនោះគឺខ្ញុំនឹកផ្ទះនឹកផ្ទះមិនមែនចង់ទៅវិញណាមិនបានទេណាហ៊ានតែទឹកអស់ល្អងគ្នាមកតែនាងមានអារម្មណ៍យ៉ាងម៉េចដែរចេះមិនដឹកផ្ទះខ្ញុំខ្លះទេអូគឺនឹកណានឹកខ្លះខ្លះដែរហ្នឹងសួរថានឹកផ្ទះឬក៏ចង់សួរខ្ញុំថានឹកលោកអត់គេតែខ្ញុំតាមមិនតន់មែនក្នុងចិត្តគិតអីមកលើខ្ញុំក៏ខ្ញុំដឹងទៀតកំពុងគិតអីហ្នឹងអត់ខ្ញុំអឹងក្តៅដល់ហើយកាសធៀបក្តៅចម្លែកណាស់ហ្នឹងឯងក៏លោកចេះធ្វើដែរណោះឲ្យចប់ពេញចិត្តអត់មិនថាចិត្តលៀងយីគួរត្រឡប់ទៅវិញចេះអេនាងនេះគឺជាភ្លឺស្រែណាមិនមែនកំប្រាប់រុំក្រហមទេមិនកំប្រាប់ខ្ញុំអញ្ចឹងក្នុងឡានចុងក៏មានដាក់ជើងបន្ទាត់ដែរខ្ញុំគឺជាសុភាសាលំដាប់ប្រទេសគ្មានអ្វីដែលជាឧបសគ្គសម្រាប់ខ្ញុំទេអ
អើយអើយញ៉ាំអីចាយស៊ុបស្តាររបស់ប្រទេសធ្លាក់ស្រ ாய் នឹងណាមិនខាញ់ទេអើយសត្វតពួកឡើងស្អីក៏មិនដឹងដែរមានតើអង្គទេណាមែនហេយើងគួរតែតែតអរគុណគេបន្តិចសិនគឺខ្ញុំចង់មកប្រាប់ថាគុំប្រាប់ប្រហាចង់មកសារភាពស្នេហ៍អីនៅពេលនេះខ្ញុំអត់បានត្រៀមខ្លួននេះគុំភ័យញ៉ាំតែខ្ញុំបានច្រើនណាគឺចាប់រសាលោក
មកចង់ប្រាប់នឹងគឺប្រាប់ប៉ុណ្ណឹងទេគឺព្រោះថាតែមកត្រូវព្រៀងហើយអញ្ចឹងខ្លាចប៉ះពាល់ដល់សុខភាពណាចាអរគុណបងបើកូនយើងគេចេះតែគិតវែងអញ្ចឹងយើងមកនេះគឺមកកុហកគេណាបងតាមពិតទៅគេមិនគិតវែងនោះទេគ្រាន់តែថាគេមិនទាន់យល់ព្រមតែប៉ុណ្្នឹងឯងនិយាយតាមនឹងទៅអូនខ្លាចតែគេគិតថាយើងរកលេសមិនគ្រប់ពាក្យសន្យាណាបងគេមកចាបាទជិះសួរអាចស្រ័យផងមិនអីទេសិតតែគ្នាឯងទេអញ្ជើញអង្គុយទៅអូយមកធីយ៉ាបកកែថែសម្រាប់ដល់ហើយនេះនៅតែក្មេងសំជាម្ដាយតារាមែនតាបងទេតែនៅក្មេងមិនចេះចាស់សោះស្គាល់យូរហើយនៅតែប៉ុណ្ណឹងបងអាចចាំបានទេខ្លាចកូនប្រសាស្រីបងគេអន់ចិត្តតែម៉ែក្មេងតែម៉ែបកើតត្រូវតែនៅក្មេងដើម្បីមើលថែចៅឲ្យបានយូរចៅប្រមាណក៏អូខេដែរអូគិតដល់ចៅទៀតបងស្រីខ្ញុំគិតធំថាពួកគេនេះបានការសិនទៅមិនដឹងថាបានការឬមួយក៏អត់ផងហ្នឹងសម្រាប់បងណារឿងកូនចៅបងគិតថាអោះចុះខាងអូនវិញគិតយ៉ាងម៉េចដែរខាងខ្ញុំចាំតែអូខេទេអូខេតែពីអ្នកប្តីប្រពន្ធហ្នឹងចំណាយកូនអេឡាវិញគេនោះស្រឡាញ់ការងារខ្លាំងគេគិតថាចង់ធ្វើការបន្ថែមទៀតសិនហើយកូនខែមរិនបងវិញណាយ៉ាងមិនក៏បានដែរចំណែកខ្ញុំវិញណាគិតថាឲ្យពួកគេស្គាល់គ្នាសិនទៅតាមតែស្គាល់ធម្មតាធម្មតាសិនទៅបានហើយចា
កំងមកជើងមួយអ្ហ៎មួយចាំភាសាអីហេខ្ញុំក៏ហេហេលើកលែងខ្ញុំមកដល់ទៅណាហេណាខ្ញុំសន្យាថាมันមានជីវិតទីពីរទៅហេហេមេត្តាខ្ញុំទៅណាហេណាជើងស្ដាយកំងដែរចិញ្ចឹមឯងណាឯងជាមនុស្សប្រុសបែបណាលើកដៃធ្វើបាបមនុស្សស្អីទុនខ្សោយទៅកើតកំរក់ស្មោក្រក់នេះកំងអត់ទេហៀហៀហៀមេតាខ្ញុំបងទេហៀខ្ញុំអត់ចង់ដេកគុកទេហៀហៀជួយខ្ញុំក្លោមមកហើយហៀហៀជួយខ្ញុំមកដល់ទីទៅណាហៀណាបាទខ្ញុំសបតខ្ញុំអត់ធ្វើរឿងនេះមកដល់ទីទេហៀមេតាខ្ញុំបងហៀមិនបាច់ទេចាប់ពីថ្ងៃតទៅជឿគ្មានអ្វីពាក់ព័ន្ធគ្នាទៀតទេអត់ទេហៀអត់ទេនេះហៀចាំមកបាត់មកគេមែនទេយើងមិនមែនថប់ទៀតដូចពួកឯងទេហៀខេវិននេះក៏គេមិនបានតាំងចិត្តដែរគេក៏ដឹងថាហៀនេះបារម្ភពីអេឡាតែដោយសារតែគេនេះបាត់បង់សតិបើសិនជាគេមិនស្រងហើយគេមានសតិក៏គេមិនធ្វើអញ្ចឹងដែរណាហៀមែនហៀនេះដល់នេះនិយាយត្រូវយប់នោះមកពីខ្ញុំមិនដឹងថាណាជាណាទៅហៀហៀលើកលែងខ្ញុំមកដល់ទៅណាហៀណាយើងស្អប់មនុស្សប្រុសបែបនេះណាសាងហើយប្រព័ន្ធប្រទួលយកលែងនេះយកលែងនោះមកដាក់មកហៀខេវិននេះគេនៅជាមួយហៀតាំងពីតូចគេគ្មានកំហុសទេណាហៀនឹងដោយសារតែអេឡាមែននេះបានជាហៀនេះជាមនុស្សដែលគ្មានមេត្តាជាមួយនឹងអ្នកណាសោះពួកឯងឆាប់យកវាចេញទៅយកចេញឲ្យបាត់ពីមុខយើងទៅអត់ទេហៀហៀលោកឡាយខ្ញុំទៅហៀហៀសោកតោហៀហៀឈប់ប្រថ្នាអេឡាទៅណាហៀព្រោះថាអេឡាគេមានមនុស្សដែលគេស្រឡាញ់ហីទាំងសង្ហាទាំងហៃសូហើយថែមទាំងជាកូនអ្នកមានទៀតហៀសູ້មិនបាននឹងគេទេណាហៀហៀឈប់ត្រឹមនឹងទៅកោះរីកខេមរិតជាកូនប្រុសច្បងរបស់លោកវិរិយសមត្ថភាពគេមិនធម្មតាទេបើតាមខ្ញុំដឹងគេក៏ជាដៃគូប្រកួតប្រជែងភិកហ៊ុនរីសតនៅកោះរុងជាមួយនឹងហៀដែរ You are my prize because you are my grace យកតែអធិដ្ឋានសំទឹងចិត្តខ្លាគិតបែបនេះឆាប់ចំគិតបែបណាខ្ញុំមានសេចក្តីសុខជាមួយនឹងជីវិត single របស់ខ្ញុំស្រាប់តែហើយដូច្នេះហើយខ្ញុំត្រូវតែបន្តនៅ single ទៀតដើម្បីឲ្យគេតាមញ៉ែមីខាន់ហើយវិញលែងសើចបែបនេះទាំងដឹងថាមានស្រឡាញ់គ្នាហើយវិញផ្ដល់វេលាឲ្យយើងជួបគ្នាហើយបិញចំដោយភាពជឿចាំព្រោះថាអេឡាគេមានមនុស្សដែលគេស្រឡាញ់ហីទាំងសង្ហាទាំងហៃសូហើយថែមទាំងជាកូនអ្នកមានទៀតហៀសູ້មិនបាននឹងគេទេណាហៀហៀឈប់ត្រឹមនឹងទៅកោ
រាជខេមរិតជាកូនប្រុសច្បងរបស់លោកវិរិយសមត្ថភាពគេមិនធម្មតាទេបើតាមខ្ញុំដឹងគេក៏ជាដៃគូប្រកួតប្រជែងភិកហ៊ុនរីសតនៅកោះរុងជាមួយនឹងហៀដែរពេលនេះគេដណ្ដើមយកបេះដូងរបស់ហៀបានទេហៀប្រយ័ត្នតិចទៅក្រែងលោនតិចទៀតគេដណ្ដើមការងាររបស់ហៀអស់ទៅហៀនេះពិតជាអន់ពេកឯងខែមរិតគេស្អីហ្នឹងនេះជាលទ្ធផលតែហាមខ្លួនឯងមិនបានព្រោះឲ្យជ្រុលជ្រៅទៅជ្រៅទៅដកខ្លួនរួចអញ្ចឹងណាហើយមកតាពីកាមកដល់ពេលដែលឯងក៏និយាយតាមអ្នកឯងcả đây khi niệm tận đặc địa cả đây đi đương là trâu mình thơ đi ta đương mình trâm trâu bài chọn thơ mình ai chẳng đơn thật là tập hoa trong cao chư chắp bản án của mình đơn thôi sạp tư dương của chọn chư chắp đây mày anh thử là bà để xét mình មិនប៉ាដេសែតអញ្ចឹងគ្រប់យ៉ាងអូខេហើយមែនអត់អត់ទេគឺមិនទាន់បានសារភាពតែក៏ល្អដែរនេះមិនដឹងអញ្ចឹងគឺល្អហើយព្រោះតែពួកយើងថ្ងៃក្រោយទៅក៏បានត្រឹមតែអ្នកស្គាល់គ្នាឬក៏ជាមិត្តតែប៉ុណ្ណោះហើយដៃព្រោះថាវាមិនអាចកើតឡើងព្រោះព្រោះថាយើងត្រូវរៀបការរៀបការនិយាយប្រាប់ឯងណាទោះបីជាពួកយើងឋានៈអ្វីក៏ដោយតែយើងនៅតែបារម្ភនៅតែចង់នៅក្បែរបានជួមនុស្សស្រឡាញ់ហើយគេនឹងជួយហើយឯងអាចកាត់ចិត្តវិគេបានដែរអត់យើងមិនដឹងខ្ញុំពេកថាផ្ដល់គេត្រឹមតែស្រឡាញ់គេក៏ឈឺចាប់បានដែរណោះស្នេហាពិតជាគ្មានហេតុផលមែនដូចដែរហេតុអ្វីឲ្យយើងជួបគ្នាបើសិនមានគឺជាខ្ញុំសុខធម៌យើងបានដឹងរឿងមួយមក Kevin ណាជាក្មេងរបស់ Hellai
ចិញ្ចឹមតនុកម្ដងតាំងពីតូចមកហើយគេចំណិតហេឡៃណាចឹងការយកតែការរៀនជាមួយអេឡាគឺហេឡាជាតែបញ្ជីយើងក៏សង្ស័យបែបហ្នឹងដែរតែជឿជាក់សិនទៅការពិតវាយ៉ាងណាក៏យើងមិនទាន់ដឹងដែរឲ្យតែអេឡាមានរឿងអីកើតឡើងម្ដងទៀតជិតសម្លាប់វាចោលមកខ្លួនឯងអីបើឯងស្រឡាញ់គេបានណាឯងក៏ឈប់ស្រឡាញ់គេវិញបានដែរគ្រាន់តែវាឈឺចាប់អញ្ចឹងឯងនិយាយនេះវាចេះស្រួលហើយចុះបើសិនជាគេកាន់ផ្កាយកអញ្ជើញមកសុំខ្ញុំរៀបការឲ្យខ្ញុំគិតមកខ្ញុំបដិសេធមកចេញនិយាយមកឈឺចាក់យ៉ាងនេះហើយឯងទៅសារភាពស្នេហ៍ប្រាប់គេហើយមែននេះនៅហ៎ហើយបើមិនតន់ផងហើយមិនក៏ឈឺចាប់អីដល់ម្លឹងមិនអោឈឺចាប់មិនវិញយើងអ្នកស្លាញ់គេហើយស្លាញ់អីចង់បានអីក៏យកនឹងទៅសុភមង្គលឡាគឺការចេញពីក្តីស្លាញ់ពិតប្រាកដពេលវេលាខ្លីណាស់មិនដឹងមាន10ឆ្នាំប្រហែលដងទេចង់ធ្វើអីក៏ធ្វើនឹងទៅតែខ្ញុំធ្វើអត់បានអើហាបានហើយបានហើយបបាយ៉ាងនេះដើរបដាគិតបដាទៅព្រមលិខិតគេមិនបិទផ្លូវធ្វើបាបមនុស្សឲ្យតច្រកអីឲ្យតែយើងធ្វើតែរឿងត្រឹមត្រូវគិតតែរឿងបច្ចុប្បន្នទៅអនាគតយ៉ាងម៉េចចាំគិតតាមក្រោយគិតបែបនេះឆាប់ចំគិតបែបណាខ្ញុំមានសេចក្តីសុខជាមួយនឹងជីវិត single របស់ខ្ញុំស្រាប់តែហើយដូច្នេះហើយខ្ញុំត្រូវតែបន្តនៅ single ទៀតដើម្បីឲ្យគេតាមញ៉ៃមែនហើយមិញតែខ្ញុំយំខំព្រះខ្ញុំមានឈួរញ៉ាត់ហ៎នៅ single តាមយ៉ាងមិនបានទេនេះត្រូវតែនៅក្មេងនៅស្អាតមើលតើគេមិនងាយព្រមទទួលអនាគតស្វាមីគេងាយងាយទេនេះហេចេះនេះអេឡាស្រឡាញ់គេដល់ថ្នាក់ហ្នឹងមិនមែនអេឡាទេគឺតែទាំងពីរហ្នឹងស្រឡាញ់គ្នាខ្លាំងណាស់ You are my friends because youធៀបទៅមកតែទឹកមុខក៏ដឹងដែរបើធ្វើរឿងអាក្រក់អីមិនបានសម្ងាត់មិនក៏សុខចិត្តដាប់លឺណា
ើយវាគាត់អត់សោះនេះទៅធ្វើអីដាក់អ្នកណាទៀតហើយនេះកុំប្រាប់ណាថាទៅធ្វើអីដាក់ច្បាយខ្ញុំលីខាន់ហើយវៃលេងសើចបែបនេះទាំងដឹងថាមានស្រលាញ់គ្នាហើយវៃផ្ដល់វេលាឲ្យយើងជួបគ្នាហើយបិញចង់ដោយភាពជឿចាំនៅស៊ីងក៏តាមយ៉ាងមិនបានទេនេះត្រូវតែនៅក្មេងនៅស្អាតមើលតើគេមិនងាយប្រំទទួលអនាគតស្វាមីគេងាយងាយទេនេះហេហេចេនេះអេឡាឆ្លាញ់គេដល់ថ្នាក់ហ្នឹងមិនមែនអេឡាទេគឺតែទាំងពីរហ្នឹងឆ្លាញ់គ្នាខ្លាំងណាស់ខ្ញុំមកនេះមកដាក់ទុនដល់កន្លែងហើយសង្ឃឹមថាអ្នកនាងអត់បដិសេធទេចុះតួមានច្រើនណាស់ហេតុអីក៏ត្រូវជាខ្ញុំចុះបើខ្ញុំប្រាប់ថាមានគេចង់បានអ្នកនាងដែលមិនមែនជាខ្ញុំអ្នកនាងព្រមទេណាហេតុអីខ្ញុំយ៉ាងម៉េចអ្នកនាងចុះចិត្តខ្ញុំមកមិនមែនទេលីការងារអីក៏ខ្ញុំធ្វើដែរព្រោះវាស្ថិតក្នុងអាជីពរបស់ខ្ញុំគ្រាន់តែប្រចាំគាត់មែនទេគាត់មានគុណជួយខ្ញុំរហូតមកខ្ញុំគ្រាន់តែចង់តបស្នងគាត់ខ្លះហើយនេះហើយខ្ញុំត្រូវចាំគាត់ឡូតាខ្ញុំមកនេះក៏មកដើម្បីគាត់ដែរខ្ញុំចង់បាននេះថាម៉េចគឺបងប្រាប់របស់ខ្ញុំចង់បានអ្នកនាងធ្វើជា presenter បានអ្នកនាងអូខេព្រមធ្វើការជាមួយពួកយើងសញ្ញាវាហេតុអីក៏បងប្រុសលោកមិនមកខ្លួនឯងគាត់ចូលប្រជុំជាមួយម្ចាស់ពាក្យហ៊ុនទើបឲ្យខ្ញុំមកជួយនេះបានអ្នកនាងຕົកចិត្តទេខោសុខគាត់បានមិនបាច់ទេកុំរំខានគាត់អីខ្ញុំនឹងតាក់ទងទៅអ្នកចាត់ការអ្នកនាងតាមពីក្រោយបើអស់កិច្ចការអីហើយខ្ញុំលាទៅវិញហើយនេះបាទអរគុណអ
ចង់ចាំជោគទេ។ ហ្នឹងក៏ធំធើមហ៎ សុបាយចិត្តខ្លាចយ៉ាងនេះ រឿងមិនល្អប្រកាសជាកើតឡើងខានទេ។ រឿងរវាងយើងទាំងពីរនាក់ហ្នឹងអី។ធៀបទៅមើលតែទឹកមុខក៏ដឹងដែរ។បើធ្វើរឿងអាក្រក់អីមិនបានសម្រេច មិនក៏សុបាយចិត្ត។ដាប់លឺណា។ហើយបាត់អត់ចោះនេះទៅធ្វើអីដាក់អ្នកណាទៀតអីនេះកុំប្រាប់ណាថាទៅធ្វើអីដាក់ច្បាយខ្ញុំខ្ញុំគ្មានពេលដែលរាប់ជាមួយនឹងច្រើនទេឡើយចង់ទៅណានិយាយគ្នាមិនទាន់ដឹងរឿងទេចង់ទៅណាចង់ធ្វើបាក់ច្បាយខ្ញុំទៅអីនេះអាបេះដឹងលោកឯងនេះមានធៀមអត់ណាបានជាមើលមិនឃើញថាច្បាយឆ្លៃលោកឯងប៉ុណ្ណាចេះតែធ្វើបានប៉ុណ្្យឹងនេះបើនាងអត់ដឹងរឿងនៅតែស្ងៀមស្ងៀមទៅនៅស្ងៀមមិនបានទេម៉េចឯចង់ម៉េចចង់រៀបរៀងតើអ្វីដែរធ្វើបានបាញ់មិនសាច់ចំអកខ្ញុំឯងមនុស្សដូចខ្ញុំងាយចាញ់ណាគេងាយងាយឯងឲ្យដឹងផងអ្នកប្រុសហ្នឹងធ្វើបាបអីលោកប្រុសធំទៀតឯងបងប្អូនគ្នាតើចេះស្រឡាញ់គ្នាសោះខ្ញុំហ្នឹងបានធ្វើបាបអីគាត់ឯងខ្ញុំហ្នឹងគាត់ដើមចង់ឲ្យគាត់យកមនោចេតនារបស់មនុស្សស្រីម្លេងសោចហើយម៉េចខុសដែរមែនណែកុំបាយចង់ធ្វើអីនេះតិចទៅប្រាប់បងស្រីថាជួយមានគូទៅដឹងហើយគូទៅដឹងហ្នឹងណាអត់សមជាមួយជួយឯងមានតែបងស្រីឯងដែលសមជាមួយជួយនេះលោកឯងយកពីសំដែងខ្ញុំថាថាជួយមួយបងស្រីពិតជាសមគ្នាត្រូវអត់ត្រូវនេះខ្ញុំនឹកអត់ឃើញសោះនាងអេឡាត្រូវទៅដឹងការពិតអរគុណឯងដែលរំលឹកបាយចង់ធ្វើអីកុំខ្ញុំតែដេកហើយពេលខ្ញុំគ្រប់អស់វិញគ្រប់យ៉ាងត្រូវបានលាតត្រដាងលោកនេះមកច្រឡំអង្គយោខ្ញុំសន្តោះខ្ញុំអត់មានបំណងអាក្រក់ដាក់លោកទេប៉ុន្តែមកពីលោកអ្នកបង្ខំខ្ញុំខ្លួនឯងឯងកុំបន្តខ្ញុំអីណាជួយខ្ញុំជួយជួយអស់ពីសមត្ថភាពឯងលោកលោកអីតែម្នាក់ឯងនឹងអូនគឺថ្ងៃហ្នឹងមានក្តៅខ្លួនអត់អត់ស្រួលខ្លួនមែនតើយកទៅខូចឲ្យគូប្រជែងដល់មុខបន្ទប់នេះគឺយ៉ាងណាខ្ញុំក៏ជាអ្នកស្រាក់ស្រៃនៅផ្ទះគេដែរខ្ញុំអាចយកឈ្នះគេរហូតណាបងឃើញណៃឈ្នះគេរហូតសោះហ្នឹងអះតែក៏ល្អដែរដល់ណៃបានឲ្យបងឃើញមុខចាញ់របស់អ្នកប្រុសគេនេះGood evening នេះបងសិនជាតាមង
ើពីគេអញ្ចឹងបានវីតាមីន C មកកែវទៅណាប្រកាសជាស្រស់ស្រាយពេញ24ម៉ោងហ្មងអ្នកផុសសាក់សិនណាទឹកចិត្តមិតែនេះ You are my grass because you are my grass យកតែអធិដ្ឋានសំទឹងចិត្តនេះមកស្គាល់នាងអេឡាតោះពីនៅតូចចាមិនត្រឹមតែស្គាល់ទេបន្តិចទៀតគេនឹងខ្លះជកភាសាមកហើយណាកូនភាសាបានទៅជាអញ្ចឹងត្រូវហើយបន្តិចទៀតគេនឹងខ្លះជបងខ្លះកូនហើយណាបងខ្លះមិនប៉ិតមិនប៉ិតទេកាត់អីនឹងគេរីមិនបានច្រកលោកក្រកខុសពីច្បាយខ្ញុំអេអីចេះទៀតអ่ะភាសាអត់ដងនេះបើកឡានមករោផ្ទះបានគាត់ទៅដើរឡើងតែដេកដើរម្បាយរោផ្លូវតែខ្លួនឯងបានជួមនុស្សស្រឡាញ់ហើយហើយមួយអង្គពួកយើងបែកគ្នានិងឬជាប្រំលីខឹងនឹងលេងសើចនឹងខ្ញុំពេកហើយដល់គេអើយខ្ញុំហើយក៏យកទៅវិញធ្វើបែបនេះដដែលហេតុអ្វីឲ្យយើងជួបគ្នាបើសិនមានគឺជាខ្ញុំសួរថាមានអារម្មណ៍បែបណាតើពេលណាទៅទើបយើងទាំងពីរអាចស្រឡាញ់គ្នាបានឬក៏ចង់ឃើញឈឺចាំឬក៏នាងចង់ឃើញយើងស្នាទើបគំនន់ឲ្យជួមហើយបាយបាយទាំងស្រឡាញ់